ABC របស់យើងរហូតបាទពាក់ព័ន្ធជាមួយនឹងករណីដែលល្បីក៏ក្រើកថាក្មេងស្រីដែលត្រូវមានបារម្ភថាគង់10នាក់ជាងអីរំលោភបាទរំលោភបោកនៅសៀមរាបចូលរំ20ចាគាត់ថារំលោភ20នាក់មិនណាយអើយគាត់ក៏មិនសួរដែរបាទបាទឲ្យអត់ទៅយើងនឹងជួយនិយាយរឿងនឹងបន្ថែមនឹងឲ្យជួយនិយាយរឿងនឹងបន្ថែមប្រិមិត្តពាក់ព័ន្ធជាមួយនឹងករណីនឹងក៏ពិតយើងតាមដានឲ្យធ្វើព័ត៌មាននៅខាងក្រៅរហូតប្រិមិត្តបងយើងណាតាមដានរហូតអីចឹងទៅប៉ុន្តែក៏យើងឃើញថាមានខាងអង្គការក៏ដូចជាអីផ្សេងៗគេចេញទៅយើងក៏សុំដឹងថាព័ត៌មាននៅខាងក្រៅពួកគេក៏ធ្វើឲ្យបងប្អូនយើងណាអានឹងយើងក៏ចាំតាមដានបន្តអីទៀតអីចឹងទៅបាទនឹងហើយអញ្ចឹងគឺការបកស្រាយនឹងវាមាន2ប្រិមិត្តបងយើងឥឡូវនេះសុំសន្លឹកទី1សិនសន្លឹកទី1នេះគឺចេញមកពីខាងក្រសួងយុត្តិធម៌ណាបងប្អូនបងយើងអញ្ចឹងនេះគឺអបរិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌បានជម្រាបជូនអាដាមហុកវ៉ាន់ឌីណាប្រធានសាលាដំបូងខេត្តសៀមរាបឯអាដាមមាសច័ន្ទវិសិទ្ធព្រះអាញាអមសាលាដំបូងខេត្តសៀមរាបបាទតបតាមការបន្ទោខាងលើខ្ញុំសូមជម្រាបអាដាមជាតិថាក្រសួងយុត្តិធម៌បានទទួលព័ត៌មានតាមបណ្ដាញសង្គមដែលមានការចែកចាយរំលែកតតគ្នាពាក់ព័ន្ធដែលនិយាយថាក្មេងស្រីអាយុ15ឆ្នាំត្រូវរំលោភបោករហូតដល់20នាក់យ៉ាងព្រៃផ្សៃពេលសមត្ថកិច្ចចាប់បានជនល្មើសពុកបង្កើតខឹងពេកក៏វាយទៅអ្នកបង្កពេលនោះពុកក៏ត្រូវជាប់ពុកគេឯជនល្មើស14នាក់នៅក្រៅឃុំអញ្ចឹងក្រសួងយុត្តិធម៌បានចាត់ឲ្យស្រាវជ្រាវករណីនេះនិងបានពិនិត្យឃើញថាអំពើហិង្សាដល់ប្រព្រឹត្តដោយឈ្មោះពេជ្រសុវណ្ណឪពុករបស់ក្មេងស្រីជនរងគ្រោះគឺមានសមរម្យពុំតាន់លេខ568គាត់ថ្ងៃទី20ខែមេសា2024ដោយអាយកាអមសាលាដំបងខេត្តសៀមរាបយោងតាមអង្គហេតុក្នុងកំឡុងពេលដែលកងកម្លាំងអាវុធហាត់កំពុងកសាងស្រមរឿងលើករណីរំលោភបំពានខាងផ្លូវភេទជាក្រុមនេះជនត្រូវចោទឈ្មោះពេជ្រសុវណ្ណដែលត្រូវជាឪពុករបស់ក្មេងស្រីរងគ្រោះដោយទប់កំហឹងពុំបានចំពោះករណីនៃការរំលោភបំពានខាងផ្លូវភេទជាក្រុមទៅលើកូនស្រីរបស់ខ្លួនបានប្រាអំពើហិង្សាទៅលើជនសង្ស័យដោយបានធាក់ឈ្មោះឡុងសេងឡាយដែលជាជនសង្ស័យមួយនោះចំកណ្ដាលមុខបណ្ដាឲ្យបែកមុខហូរចិញ្ចៀនតាមបណ្ដឹងរបស់ម្ដាយឈ្មោះថាឡុងសេងឡាយឈ្មោះពេជ្រសុវណ្ណត្រូវបានឃាត់ខ្លួននឹងចាប់ប្រកាន់ពីបទហិង្សាដោយចេតនាហើយបច្ចុប្បន្នត្រូវបានតុលាការសម្រេចឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារខេត្តសៀមរាបអញ្ចឹងក្រសួងយុត្តិធម៌បានពិនិត្យឃើញថាទី1យោងតាមមាត្រា203នៃក្រមនីតិវិធីប្រមត្តនជាគោលការណ៍ជនត្រូវចោទត្រូវមានសេរីភាពនៅក្នុងករណីពិសេសជនត្រូវចោទអាចត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្ននៅក្នុងលក្ខខណ្ឌដែលមានចែងនៅក្នុងក្រមនីតិប្រមត្តនពិសេសមាត្រា205 2អំពើហិង្សាគឺជាអំពើខុសទៅនឹងច្បាប់ប្រមត្តនទោះបីជាអំពើនេះកើតឡើងដោយសារកំហឹងនៃការប្រព្រឹត្តបទល្មើសរបស់ជនល្មើសទៅលើជនរងគ្រោះក៏ដោយដូច្នេះចំណាត់ការនៃការចោទប្រកាន់ករណីនេះនៅតែមានបណ្ដឹងពីភាគីជនរងគ្រោះដោយសារអំពើហិង្សាគឺជារឿងត្រឹមត្រូវតាមប្រជាប់3ប៉ុន្តែការសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នគឺត្រូវធ្វើឡើងតែក្នុងករណីចាំបាច់ប៉ុណ្ណោះនិងត្រូវអនុលោមទៅតាមគោលការណ៍ដែលបានចែងនៅក្នុងក្រមនីតិប្រមត្តនដូចបានរៀបរាប់ខាងលើក្រសួងពិនិត្យឃើញថាការឃុំខ្លួនឪពុករបស់ជនរងគ្រោះជាបណ្ដោះអាសន្នដោយសារតែការប្រាអំពើហិង្សាទៅលើជនដែលបានប្រព្រឹត្តអំពើបំពានទៅលើកូនស្រីរបស់ខ្លួនថ្មីក្បត់តែមានភាពចាំបាច់នៅក្នុងដំណាក់កាលដំបូងនីតិវិធីដើម្បីបង្ការកុំឲ្យអំពើនេះកើតមានឡើងទៅលើជនសង្ស័យដទៃទៀតប៉ុន្តែបច្ចុប្បន្នវិធានការនៃការឃុំខ្លួនជាបណ្ដោះអាសន្ននេះលែងមានភាពចាំបាច់ហើយប្រសិនបើមានស្ថានភាពចាំបាច់ទៅលើទិដ្ឋភាពនីតិវិធីតុលាការក៏បីពិចារណាប្រើវិធានការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការជាវិធានការជំនួសការឃុំខ្លួនជាបណ្ដោះអាសន្នវិញដែលអនុវត្តទៅតាមក្រមនីតិវិធីព្រមទាំងជាធរមានចឹងអាសាហេតុនេះនឹងដើម្បីការពៀវភាពត្រឹមត្រូវនឹងយុត្តិធម៌តាមច្បាប់នៅក្នុងសរុបរួមខាងលើនិងនៅក្នុងសំណរឿងពាក់ព័ន្ធនឹងការចោទប្រកាន់អំពីការនៃរំលោភបំពានផ្លូវភេទជាក្រុមទៅលើជនរងគ្រោះខាងលើក្រសួងសំស្នាអាចបានពិចារណាឡើងវិញទៅលើទិដ្ឋភាពច្បាប់និងពិនិត្យលទ្ធភាពតាមផ្លូវច្បាប់នៅក្នុងការបញ្ចប់វិធានការនៃការឃុំខ្លួនជាបណ្ដោះអាសន្នចំពោះករណីខាងលើស្របទៅតាមច្បាប់និងនីតិវិធីច្បាប់ជាធរមានណោះចឹងខាងអាដាមតំបងល្បីនឹងប្រិមិត្តបងយើងល្បីពាក់ព័ន្ធជាមួយនឹងករណីហ្នឹងដែលថាយុត្តិធម៌ណាស់ច្បាប់ពេញទៅ
ច្រើនទៅគេលោកបាទដែលនិយាយថាមានករណីឲ្យរំលោភបោកទៅលើក្មេងស្រីចូលគ្រួសារអាយុ15ឆ្នាំហើយអាគេរំលោភឪពុកឈឺចិត្តហើយឪពុកនឹងជាប់ពន្ធនាគារទៀតគាត់វាយទៅកាន់វាយទៅលើតែគាត់អញ្ចឹងអានោះព័ត៌មាននឹងដូចជាយើងឃើញដំបូងនេះចាប់ផ្ដើមជា status តាម Facebook ដែលមានការបែកមករហូតដល់មានការ share អូយពូចង់និយាយថាចេះបងប្អូនអើយស្មាតទោសបើនិយាយឲ្យបែបធម្មតាទៅ20អ្នកមើលមិនងាប់ស្មាតទោសស្លាប់ទៅចាញ់ណាបើនិយាយទៅខ្ញុំលោកបោកកុំថាឲ្យដល់20ខំតែ3ទៅ4ឬក៏5អ្នកក៏ຕົកអត់ជាប់ដែរមិនដែរទេលោកចាអូហើយថាអាយុ15ឆ្នាំហើយ15ឆ្នាំបើពូនិយាយរឿងសាបហើយគាត់មានទៅសុខភាពអីរត់មាំអូអញ្ចឹងមតិយោបល់ប្រកាសគេគិតថាចេះអាស្មាតទោសមិនហើយកូនកូនស្រីអញទៅនិយាយទាំងគេអាគិតរឿងផ្លូវច្បាប់មិនផ្លូវច្បាប់យើងដឹងហើយប៉ុន្តែស្មាតទោសបើអាជនសង្ស័យដូចជនមកនៅប្រមុខនឹងអាចមានបបោបយើងអានឹងវាពាក់ព័ន្ធជាមួយនឹងករណីនឹងអញ្ចឹងបន្តមកយើងឃើញសារជាបន្តបន្តរហូតដល់ឃើញថ្ងៃពីថ្ងៃមុននេះដែលយើងនិយាយពាក់ព័ន្ធជាមួយនឹងរឿងលោកជំទាវបច្ចារមនីប្រិមិត្តគាត់ប្រតិកម្មអីគាត់ថាមិនប្រយុទ្ធអត់និយាយបិទព័ត៌មានចោលតែក៏ពិតអត់ទេណាក្រុមការងាររបស់យើងតាក់ទងព័ត៌មាននៅខាងក្រៅរហូតអញ្ចឹងនៅក្នុងនឹងបបោបយើងប្រកាសជាស្គាល់នៅ page Facebook របស់ខាងបងស្រីដូចសមាលីមុំបងស្រីសមាលីមុំហ្នឹងប្រិមិត្តរបស់យើងដែលឃើញគាត់ក៏មានការផុសហើយទៅទទួលក្មេងស្រីហ្នឹងផុសមុនគេសបស្រាយគាត់សេតតែគេហ្នឹងតែមានគាត់ប្រធានខាងអង្គការដែលខាងគេជួយក្មេងស្រីដែលគាត់ត្រូវគេរំលោភបំពាននេះអញ្ចឹងបាទបាទបាទនៅថ្ងៃប្រិមិត្តនេះឥឡូវសាលាសុំមកបន្តិចទៀតអញ្ចឹងនេះគឺចេញពីខាងសាលាដំបូងនឹងអាយកាអមសាលាដំបូងខេត្តសៀមរាបអញ្ចឹងសេចក្តីថ្លែងការណ៍ហ្នឹងគឺគេនិយាយពីខាងលោកស្រីសមាលីមុំហ្នឹងវិញអញ្ចឹងមិនព័ត៌មាននេះដែលគេស្នើហ្នឹងគឺពាក់ព័ន្ធជាមួយថាពុកក្មេងស្រីហ្នឹងណាថាការឃុំខ្លួនការឃុំខ្លួនប៉ុណ្ណឹងក្នុងករណីចាំបាច់អានឹងគេនេះបានតើដោយមានការបកស្រាយមិនអញ្ចឹងឥឡូវយើងនិយាយអំពីការផ្សាយរបស់ page Facebook របស់ឈ្មោះសមាលីមុំហៅសមាលីមុំម៉ៃចាស់និងសារព័ត៌មានមួយចំនួនសិនណាអញ្ចឹងគឺអ្នកនាំពាក្យសាលាដំបងនិងឯកការអមសាលាដំបងខេត្តសៀមរាបមានកិត្តិយសសូមជម្រាបជូនសាធារណជននិងបណ្ដាញសារព័ត៌មានមេតាជាតិថាវាពេលថ្មីៗនេះបណ្ដាញទំនាក់ទំនងសង្គម Facebook បានផ្សាយនូវព័ត៌មានដែលមានខ្លឹមសារថាក្មេងស្រីអាយុ15ឆ្នាំត្រូវបានរំលោភបោករហូតដល់20នាក់យ៉ាងប្រិយឆៃពេលសមត្ថកិច្ចចាប់បានជនល្មើសបុកបង្កើតខឹងពេកក៏វាយទៅអ្នកបង្កពេលនេះឪពុកត្រូវជាប់គុករីឯជនល្មើស14នាក់ទៀតនៅក្រៅឃុំសៀមរាបអានោះស្ទើរថើសមកបងប្អូនអានោះស្ទើរថើសទាំងស្រុងដែលករណីឈ្មោះថាសមាលីមុំម៉ៃចាស់ហើយក៏ដូចជាសារពើមួយចំនួនគាត់ថាអាចយកទៅកុបពីដាក់ credit តាមនៅអញ្ចឹងទៅចំណែកនៅភាសាដំបងនិងឯកការអមសាលាដំបងខេត្តសៀមរាបសូមបញ្ជាក់ជូនថាសាលាដំបងនិងឯកការអមសាលាដំបងខេត្តសៀមរាបបានទទួលចាត់ការសំណុំរឿងពាក់ព័ន្ធនឹងករណីខាងលើចំនួន2សំណុំរឿងទី1សំណុំរឿងប្រមត្តនលេខ565ចុះថ្ងៃទី19ខែមេសាឆ្នាំ2024ដែលមានជនសង្ស័យចំនួន15នាក់ឃាត់ខ្លួនជាក់ស្ដែងចំនួន6នាក់និងប៉ះពួកត្រូវបានចោទប្រកាន់ពីបទរំលោភសពសន្តិវៈមានស្ថានទម្ងន់ទោសប្រព្រឹត្តនៅទីកន្លែង3ផ្សេងគ្នាទី1ផ្ទះរបស់ឈ្មោះនិតស្ថិតនៅក្នុងភូមិវត្តបោសង្កាត់សាលាកម្រើកក្រុងសៀមរាបខេត្តសៀមរាបកាលពីថ្ងៃទី15ខែមេសាឆ្នាំ2024ទី2ផ្ទះរបស់ឈ្មោះត្រាស្ថិតនៅក្នុងភូមិអញ្ចាញសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបកាលពីថ្ងៃទី16ខែមេសាឆ្នាំ2024និងទី3ផ្ទះរបស់ឈ្មោះបណ្ណានៅភូមិព្រះដាក់ឃុំព្រះដាក់ស្រុកបន្ទាយស្រីខេត្តសៀមរាបកាលពីថ្ងៃទី17ខែមេសាឆ្នាំ2024ក្រោយពីបានផ្និតសំរឿងចម្លើយជនសង្ស័យចម្លើយជនរងគ្រោះព្រមទាំងផ្និតវត្ថុតាងមាននៅរឹកមកតំណាងឯកការបានសម្រេចចោលប្រកាន់ជនសង្ស័យចំនួន14នាក់ជនដែលបានឃាត់ខ្លួនចាស់ស្រែងចំនួន5នាក់និងប៉ះពួកហើយត្រូវបានចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនជនត្រូវចោលទាំង5នាក់ដោយឡែកជនសង្ស័យចំនួន1នាក់ភេទប្រុសអាយុ15ឆ្នាំដែលរកឃើញថាមិនមានប៉ះតាំងធួនល្មើសដើម្បីចោលប្រកាន់តំណាងឯកការបានអនុញ្ញាតឲ្យត្រឡប់ទៅជាឋានវិញជាបណ្ដោះអាសន្នតាមពាក្យស្នើសុំរបស់មេធាវីនិងអាណាព្យាបាលរបស់ជននោះទ
ទី2សំណុំរឿងព្រមតនលេខ568ចុះថ្ងៃទី20ខែមេសាឆ្នាំ2024មានជនសង្ស័យឈ្មោះពេជ្រសវណ្ណឲ្យពុកក្មេងស្រីនៅក្នុងបទល្មើសរំលោភសិទ្ធិសន្តិភាពខាងលើត្រូវបានចោទប្រកាន់ពីបទហិង្សាដោយចេតនាប្រព្រឹត្តនៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តសៀមរាបកាលពីថ្ងៃទី19មេសា2024ដោយមូលហេតុថាជននេះបានប្រហិង្សាទាត់ទៅលើជនសង្ស័យឈ្មោះឡុងសេងឡៃភេទប្រុសអាយុ15ឆ្នាំជនសង្ស័យក្នុងបទល្មើសរំលោភសិទ្ធិសន្តិភាពខាងលើចាំពេញមុខបណ្ដាលឲ្យរបួសត្រង់ភ្នែកខាងស្ដាំនឹងហូរឈាមចំមុះនៅពេលដែលមន្ត្រីកងរាជអាវុធហត្ថកំពុងរៀបចំបញ្ជូនឈ្មោះឡុងសេងឡៃមកឯកការអមសារដំបូងខេត្តសៀមរាបបន្ទាប់ពីទទួលបាននូវពាក្យបណ្ដឹងពីម្ដាយរបស់ឈ្មោះឡុងសេងឡៃមន្ត្រីកងរាជអាវុធហត្ថបានកសាងសំរឹទ្ធបញ្ជូនមកឯកការអមសារដំបូងខេត្តសៀមរាបក្រោយពីផលិតសំរឹទ្ធនឹងសួរចម្លើយជនសង្ស័យដំណើរឯកការបានសម្រេចចោទប្រកាន់ជនសង្ស័យឈ្មោះពេជ្រសវណ្ណពីបទខំសាដោយចេតនារួចបានបញ្ជូនទៅចៅក្រមស៊ើបសួរហើយចៅក្រមបានសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នអញ្ចឹងផ្អែកតាមលិខិតលេខ1068កយរប24ចុះថ្ងៃទី3សុភា2024របស់ក្រសួងយុតិធម៌បានស្នើសុំឲ្យសាលាដំបូងនិងឯកការអមសាលាដំបូងខេត្តសៀមរាបពិចារណាឡើងវិញទៅលើទិដ្ឋភាពច្បាប់និងពិនិត្យលទ្ធភាពតាមផ្លូវច្បាប់លើករណីខាងលើចៅក្រមស៊ើបសួរបានសម្រេចដាក់លែងជនត្រូវចោទឈ្មោះពេជ្រសវណ្ណឲ្យនៅក្រៅខ្លួនជាបណ្ដោះអាសន្ននៅថ្ងៃនេះណនឹងបន្តការស៊ើបសួរទៅលើសំណរឿងនេះតាមនីតិវិធីច្បាប់អញ្ចឹងសូមបញ្ជាក់ចំពោះការចោទប្រកាន់តាមបណ្ដាញទំនាក់ទំនងសង្គមថាសាលាដំបងនិងឯកការអមសាលាដំបងខេត្តសៀមរាបដោះលែងជនល្មើសចំនួន14នាក់ឲ្យនៅក្រៅឃុំនោះគឺមិនបាត់ឡើយព្រោះក្នុងសំណរឿងនេះជាក់ស្ដែងជនដែលត្រូវបានឃាត់ខ្លួននិងឃុំខ្លួនមានតែចំនួន5នាក់ប៉ុណ្ណោះចំណែកជនពាក់ព័ន្ធផ្សេងទៀតដែលមិនទាន់ឃាត់ខ្លួនបានគឺដោយសារជនទាំងនោះពុំមានអត្តសញ្ញាណគ្រប់គ្រាន់នៅឡើយចៅក្រមស៊ើបសួរកំពុងធ្វើការស្រាវជ្រាវជាមួយសមត្ថកិច្ចដើម្បីកំណត់អត្តសញ្ញាណជនទាំងនោះនិងចាត់វិធានការតាមផ្លូវច្បាប់សាលាដំបងនៃឯកការអមសាលាដំបងខេត្តសៀមរាបបន្តចាត់ការស្រមរឿងរំលោភសិទ្ធិសន្តិវៈដែលមានស្ថានទំនទោសនេះឲ្យបានត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ជាធរមានដើម្បីស្វែងរកការពិតនិងយុត្តិធម៌ជូនដល់ភាគីពាក់ព័ន្ធទាំងអស់សេចក្តីដូចបានជម្រាបជូនខាងលើសូមសាធារណជននិងបណ្ដាញសារព័ត៌មានទាំងអស់មេត្តាជ្រាបតាមការគួរអូចង់បកបយើងគេចេញសេចក្តីបំភ្លឺបានធ្វើការបំភ្លឺច្បាស់ទៅតាមនឹងហើយប្រមិត្តរបស់យើងព្រោះរឿងចឹងចឹងសាលាជឿថាគឺមានទឹកចោលទៅគឺមាននីតិវិធីហើយសំខាន់នោះថាអ្នកពាក់ព័ន្ធប្រមាណទៀតនោះសើតក្មេងៗបាទសើតក្មេងៗ14 15ឆ្នាំក្មេងៗហ្នឹងបាទសើក្មេងៗអ្នកគាត់រងគ្រោះក៏ក្មេងៗហ្នឹងក្មេងៗ15ដែរទៅហ៎5បាទ15ហើយថាប្រុសៗផ្សេងៗទៀតហ្នឹងក៏ប៉ុណ្្នឹងដែរ14 15ដូចគ្នាហ្នឹងបើយើងស្ដាប់តាមសេចក្តីនេះមករំលោភគឺមាន3កន្លែង3កន្លែងនៅផ្ទះនៅផ្ទះឈ្មោះមិញហ្នឹងដែលយើងនិយាយវិញហ្នឹងឈ្មោះមិញបាទគាត់ខ្លួនទាំងអស់ដែលឃុំខ្លួន5នាក់ចា៎បាទហើយក្រៅផ្សេងៗហ្នឹងគឺកំពុងតែនេះអីអញ្ចឹងណាអូបងប្អូនដល់ក្មេងៗទាំងអស់ស្ដាប់ព័ត៌មានមិញនេះពួកយើងណាបន្លែផ្លែឈើឲ្យបានគ្រប់គ្រាន់ហើយបានច្រើនដើម្បីជួយសម្រួលដល់ការបន្ទុកបងផងដែរប៉ុន្តែតែមិនក៏យើងត្រូវតែលាសម្អាតចិត្តពលកាក់ស្មកកខ្វះចេញម្ដងដែរប្រិមិត្តដោយ Fiber ABC ណាដែលយកផ្សំចេញពីតកោផ្លែឈើ Berry ដែលល្អសម្រាប់សុខភាពចឹងមកប្រាប់តម្លៃ $20 ពី $40 ហ្វ្រីសេវាកម្មដឹកឲ្យនៅភ្នំពេញនៅខេត្តសម្រាប់ផ្នែកតិចតួចទេសម្រាប់ Fiber ABC ចា៎